រឿងតថាជាតកមានគេសួរអាត្មាលោកគ្រូតថាជាតកនឹងនៅក្នុងបីដកលេខប្រមាណមកថាទេមិនដឹងទេមិនតាន់មើលអស់ផងឥឡូវជួបហើយតថាជាតកណែពោះខ្លីខ្លះយើងតែលើទៅស្អីទៅតថាជាតកនឹងចាំដឹងណាតែស្ដាប់ទៀតតែសរាមតបនេតិតិចទួចណាព្រះអង្គគង់នៅវត្តចេតពុនព្រះអង្គប្រົບភិក្ខុមួយអង្គលោកធ្លាប់ធ្វើជាងមាសជាងមាសជាងតងណាអញ្ចឹងណាជាងតងជាងមាសណាដែលជាកូនសិស្សរបស់ព្រះធម្មសេនាបតីព្រះសារីបុត្រអាសយានុសយាញានញៀនដែលដឹងនៅអនុស័យដឹងនៅអធិស្រ័យមានតែព្រះសម្មាសម្ពុទ្ធេមានតែព្រះអង្គទេដែលមាននៅញៀននឹងសម្បីថាសាវកទាំងឡាយរហូតដល់ទៅព្រះសារីបុត្រក៏មិនមាននៅអាសយានុសយាញានដែរណាថាបញ្ញាញៀនដែលដឹងនៅអនុស័យដឹងនៅអធិស្រ័យរបស់សត្វណាដូចផ្កាសំដែងធរអញ្ចឹងមានដឹងរញាតញោមនឹងចង់ស្ដាប់ពីអីអធិស្រ័យយ៉ាងម៉េចឥឡូវនឹងកំពុងគិតពីអីអធិស្រ័យឧបនិស័យពីជាតិមុនយ៉ាងម៉េចអត់ដឹងទេប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងព្រះអង្គជ្រាបចឹងបានជាព្រះអង្គមានញាណមួយគេហៅថាអាសយានុសយាញាណតើណាមានចឹងតែអញ្ចឹងទៅព្រះសារីបុត្រលោកអត់ដឹងលោកអត់មានញាណដឹងលោកមានកូនសាំងនឹងទៅលោកអត់ស្គាល់អធិស្ឋានលោកឲ្យបរិកម្មពីអសពកម្មដ្ឋានបរិកម្មពីរឿងខ្មោចសាកសពអីទៅហើយចាំទៅដល់លោកអត់បានសម្រេចអត់បានសម្រេចអីបន្តិចទេសំបីតែពលឺអីក៏មិនតិចក៏អត់មានដែរអត់ត្រូវអធិស្ឋានលោកព្រោះលោកខំតែធ្វើជាជាងមាសជាប់តគ្នានឹង500ជាតិហើយខំតែចូលចិត្តធ្វើជាងមាសហ្នឹងយើងណាធ្វើជាងមាសដឹងហើយហើយអ្នកធ្លាប់លក់បន្លែហ្នឹងដឹងប្រមាជាតិហើយចូលចិត្តលក់តែបន្លែហ្នឹងណាហើយអ្នកលក់ស្មៅហ្នឹងចូលចិត្តតែលក់ស្មៅទាំងជាតិណាក៏តែលក់ស្មៅវាចូលចិត្តហ្នឹងណាមានចឹងណាសម័យពីដើមគេលក់ស្មៅសម័យឥឡូវមានគេលក់ស្មៅអត់មានកាត់បាច់លក់ណាអ្នកតកាត់ឯណាកាត់ក្នុងវត្តក៏មានដែរបានស្មៃណាអញ្ចឹងទៅលោកបានកម្មដ្ឋានពីព្រះសារីបុត្រអសពកម្មដ្ឋានហ្នឹងលោកអត់សប្បាយចិត្តទេណាគឺអត់មានអីសោះអញ្ចឹងលោកជាយាមអស់4ខែអត់មានបានសម្រាប់មេផលអីអញ្ចឹងទៅនឹកឃើញព្រះសារីបុត្រនឹកឃើញតែពិខោនេះប្រហែលជាពុទ្ធវេនីយសាធាយសាធដែរមានតែប្រពុតទេដែលអាចជួយអាចថត់នៅក្នុងសំណាញ់ញៀនរបស់ព្រះសម្មាសម្ពុទ្ធហើយព្រះអង្គអាចដឹងព្រះអង្គជ្រាបបានអញ្ចឹងក៏
នាំទៅកាន់សំណាក់របស់ព្រះសម្មាសម្ពុទ្ធនាំទៅយ៉ាងទៅព្រះអង្គក៏សួរលោកភិក្ខុអ្នកនាំភិក្ខុមកឬតែពិតមែនហើយព្រះអង្គណាខ្ញុំព្រះអង្គឲ្យរៀនកម្មដ្ឋានភិក្ខុនឹងអត់ចេះសោះនឹងអត់មាននិមិត្តសម្បីតែអន្តិចក៏អត់ដែរអស់4ខែហើយចាំទៅបានព្រះអង្គត្រាស់សួរនាលសរីបុត្រតែអ្នកឲ្យកម្មដ្ឋានអ្វីដល់សទ្ធិវិហារៈរបស់អ្នកហ្នឹងបានសរីបុត្រប្រាប់ថាបើប៉ិតព្រះអង្គខ្ញុំព្រះអង្គឲ្យរៀនអសុបកម្មដ្ឋានព្រះអង្គត្រាស់ថាលាសរីបុត្រអ្នកមិនមានញាណជាគ្រឿងដឹងអធិស្ឋាននិងអនុស័យរបស់សត្វទាំងឡាយចឹងអ្នកទៅចោះចាំល្ងាចសុំមកយកកូនសិស្សទៅវិញតើតើតើនាំទៅពីព្រលឹមឯព្រះអង្គថាចាំល្ងាចមកយកមកបានសម្រាប់អ្នកផលហើយជ្រាបច្បាស់ចឹងមកហើយព្រះអង្គក៏បញ្ជូនព្រះសារីបុត្រទាំងអស់ទៅវិញតើហើយមកព្រះអង្គឲ្យស្លៀកស្បង់ជីវរដែលជាទីពេញចិត្តមានថាណាស់ស្អាតនឹងធ្លាក់ទៅហើយក៏នាំភិក្ខុនឹងទៅបិណ្ឌបាតក្នុងស្រុកនេះហើយក៏ក្រោយមកព្រះអង្គប្រទាននៅបោះទំពីរបស់ឆាន់អាឆ្ងាញ់ឆ្ងាញ់អាប្រណិតប្រណិតល្អល្អពួកចូលចិត្តតែស្អាតនេះហើយអីណាប្រហុកអោឯងចូលចិត្តទេចិត្តតែឆ្ងាញ់ចឹងទៅអាយតថាមើលទៅមើលទៅស្អាតទៀតចំស្អាតអានឹងចូលចិត្តឆានហើយចឹងក៏ឆានអីហើយទៅក៏ទៅកាន់វិហារព្រះអង្គញ៉ាំងពេលវេលានឹងអស់ទៅកន្លះថ្ងៃពេលថ្ងៃជ្រេបន្តិចណាថ្ងៃជ្រេបន្តិចទៅព្រះអង្គក៏នាំភិក្ខុនឹងទៅកាន់វិហារទៅព្រះអង្គនិមិត្តធ្វើស្រះបោករណីមួយហើយនិមិត្តធ្វើជាព្រៃស្វាយវាសំហ្នឹងមិញសត្វព្រៃស្វាយហើយនិមិត្តនៅគុំឈូកធំធំសត្វឈូកនៅក្នុងស្រះហ្នឹងមានឈូកក្រហមអីជាដើមចឹងហើយព្រះអង្គក៏ត្រឹមត្រាស់ថាអ្នកចូលអង្គុយតណ្ដឹងទៅជួយតណ្ដឹងទៅហើយណែភិក្ខុណាអ្នកឯងចូលអង្គុយមើលផ្កាឈូកអ្នកគួយការមើលផ្កាឈូកនឹងតែណាមើលតែផ្កាឈូកនឹងតែធម៌ព្រះអង្គឲ្យមើលផ្កាឈូកអញ្ចឹងក៏ព្រះអង្គទៅកាន់ទៅចូលទៅក្នុងប្រកបបាត់តែប្រកបកបាត់តែពីខោដល់គួយមើលផ្កាឈូកមែនព្រះអង្គឲ្យគួយមើលមែនមើលទៅមើលយូរទៅយូរទៅស្រាប់តែផ្កាឈូកនោះវាស្វិតវាសពូនអពីសពូនទៅសពូនទៅជ្រុះអាស្លឹកអាជ្រុះអាតបកហ្នឹងជ្រុះ1ទៅ2ទៅជ្រុះជ្រុះអស់ទៅអស់ហើយមិនត្រាំទេអាកេសរជុំវិញហ្នឹងក៏ជ្រុះទៀតអសល់តែផ្កាដែលខ្ចីហ្នឹងឯងជ្រុះទៅវិខោនឹងឃើញអញ្ចឹងគិតថាឈប់នេះពីថ្ងៃឬស្អាតស្រស់ល្អគួរដល់ពេជ្រពិលរមិលមើលអីម្ល៉េះហើយឥឡូវនឹងទៅជាប្រែប្រួលទៅតបកកេសរទាំងរុះរោយទៅអស់សល់ត្រឹមតែផ្លែខ្ចីតែប៉ុណ្ណោះមើលពិចារណាទៅក៏លោកគិត
ចឹងការចាស់ចរិយារបស់ការឈោកមានសភាពបែបនេះគង់ប្រកបចំណងបាររាងកាយរបស់អាត្មាអញរាងកាយរបស់អាត្មាអញហ្នឹងតែអាចតាំងនៅបានប្រមាណសង្ខារទាំងឡាយមិនទៀងមែនណោលោកគួយតែឯងហ្នឹងគឺមើលទៅអោណោសង្ខារទាំងឡាយមិនទៀងមែនអញ្ចឹងទៅវិបស្សនាហ្នឹងចម្រើនឡើងអ្នកដែលពិចារណាឃើញថាមិនមែនសត្វមិនមែនបុគ្គលហ្នឹងគឺវិបស្សនាកំពុងតែចម្រើនចឹងញាតិញោមដែលមករៀនអភិធម៌ដូចរៀនវិបស្សនាអញ្ចឹងគឺវាអត់មានឃើញសត្វមានបុគ្គលនៅក្នុងនឹងទេហើយតែកាលណាយើងមានការសម្លឹងចាប់យកនៅអវយវ័យទៅជាអត្តាហើយនោះមិនមែនជាវិបស្សនាឡើយគឺខ្ញុំដឹកបានឈានណាអាហ្នឹងមិនមែនវិបស្សនាទេខ្ញុំឥឡូវដូចជាស្ងប់ជាងមុនអាហ្នឹងវាមិនមែនជាទួលវិបស្សនាវាជាទួលអត្តាទៅវិញវាជាទួលសកាយតិដ្ឋិអានេះចាំទៅវាវងវែងនៅក្នុងកម្មដ្ឋានហ្នឹងឯងអញ្ចឹងពិខោហ្នឹងវាឃើញដល់សង្ខារហ្នឹងមិនមែនឃើញលោកឯណាដែលលោកពិចារណាថាសង្ខារមិនទៀងណោះតើលោកពិចារណាពីរូបពីបញ្ញខណ្ឌជារបស់លោកឬពិចារណាអំពីសង្ខារមិនទៀងពីសង្ខារមិនទៀងឯណោះទៅតើឯណារូបកាយហ្នឹងជីវិតហ្នឹងដែលយើងសន្មតថាជាសត្វជាបុគ្គលជាយើងជាគេហ្នឹងគឺជាសង្ខជាសង្ខារអញ្ចឹងលោកពិចារណាទៅអស់ណោះសង្ខារមិនទៀងណោះអញ្ចឹងទៅវិបស្សនាចម្រើនក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបចិត្តរបស់ភិក្ខុដែលឡើងកាន់វិបស្សនាហើយព្រះអង្គក៏គង់នៅក្នុងគាត់ទេព្រះអង្គបញ្ចេញពលឺមកព្រះអង្គក៏ទ្រង់ត្រាស់គាថាថាអ្នកចូលដកសេចក្តីស្រឡាញ់របស់ខ្លួនចេញដកអីដកសេចក្តីស្រឡាញ់ដកអីដកសកាយតិធិដូចជាបកគលដកផ្កាកំមត់ដែលកើតឡើងក្នុងសរតកាដោយដៃអ្នកចូលបណ្ដោះនៅផ្លូវសន្តិភាពតែម្យ៉ាងគឺព្រះនិព្វានព្រះសកុតសំដែងទុកហើយគេថាតែប៉ុណ្ណឹងគេថាតែព្រះអង្គសំដែងអ្នកចូលដកនៅសេចក្តីស្រឡាញ់របស់ខ្លួនចេញដកការជាប់ជំពាក់ពោះឡើងកាន់វិបស្សនាញៀនហើយអញ្ចឹងទៅវាបានឃើញថាខ្លួននឹងជាសត្វជាបុគ្គលណាឃើញត្រឹមតែជាសង្ខារអញ្ចឹងព្រះអង្គដកសកាយតិដ្ឋិដកឧបាទាននឹងចេញទៅមកដកត្រឹបចេញមកតាមការសម្ដែងរបស់ព្រះអង្គលែងប្រកាន់ចំពោះបញ្ចខន្ធលះបង់នៅកិលេសវិខោនឹងបានសម្ដេចព្រះអរហន្តទៅណាគួយមកគាត់ព្រះអង្គបានសម្ដេចព្រះអរហន្តទៅរួចផុតចាកទុក្ខទាំងពួងហើយក៏បានបន្លឺនៅឧទានវាចាថាអាត្មាអញនោះមានធម៌ជាគ្រឿងនៅចប់ហើយសោលសកិច្ចកិច្ចទាំង16ហ្នឹងសោតាសោតា4សកតិ4អនាគិ4អរហត្តមគ4ហ្នឹងទាំង16សោលសកិច្ចហ្នឹងចប់ហើយធម៌ជាគ្រឿងនាំសត្វទៅកាន់លោកហ្នឹងយើងបានបញ្ចប់ហើយមានឆន្ទៈក្នុងចិត្តបរិបូរណ៍ហើយមានអាសវៈអស់ហើយត្រត្រង់ទុកនៅរាងកាយជាចុងក្រោយណារាងកាយហ្នឹងគាត់តែស្ថិតនៅជាចុងក្រោយទេរងចាំតែថ្ងៃពេលនិព្វានតែប៉ុណ្ណោះមានសិលបរិសុទ្ធណាព្រះរហន្តសិលបរិសុទ្ធណាមានឥន្ទ្រីតាំងមាំល្អហើយសង្រួមដោយឥន្ទ្រីមិនមែនដោយបុថុជនទេ
ណែមានមន្ត្រីតាំងបំល្អហើយរួចផុតហើយដូចជាប្រច័ណ្ឌចេញផុតអំពីរាហូណែច័ន្ទចេញពីរាហូអញ្ចឹងអាត្មាអញបន្ទោបងនៅមន្ទិលទាំងពួងដែលធ្វើងងឹតគឺមោហៈឲ្យដាច់ហើយណែបញ្ញាកើតឡើងកំចាត់បងនៅភាពងងឹតគឺមោហៈដូចជាព្រះអាទិត្យមានរស្មីរាប់ពាន់បញ្ចេញពន្លឺមកអញ្ចឹងពេលដែលព្រះអាទិត្យរះមកពឹបភាពអន្ធការងងឹតហ្នឹងក៏បាត់បង់ទៅភ្លឺរុងរឿងធ្វើនៅពន្លឺដ៏រុងរឿងក្នុងលំហនៃមេឃដូច្នោះនេះសូមអនុមោទនីនេះចាំស្អែកបន្តរឿងនឹងទៀតអត់តន់ចប់ហើយនៅពេលសូមញោមបានស្ដាប់ព្រះធម៌សូមជាឧបនិស្ស័យឲ្យបានរួចផុតចាកទុក្ខទាំងពួងសូមអនុមោទនីអក្សរធោទុក្ខបត្តាចណិតទុក្ខាចណិតភយាសោកបត្តាចណិសោកាហន្តសាពេបេបានិណោសាទាំងឡាយទាំងពួងដល់ហើយនៅសេចក្តីគ្រប់សូមហើយជាសាច់បាទសេចក្តីតំតែដែលដល់ហើយនៅភ័យសូមឲ្យជាសាច់បាទភ័យទៅដែលដល់ហើយសូមឲ្យជាសាច់បាទសេចក្តីសោតើអស់សូមអនុមោទនាថ្ងៃនេះយើងបន្តវចិត្តដកសាមញ្ញចិត្តដកយើងតាក់ទងតែនៅក្នុងរឿងពិខោណាដែលបានសម្រេចមគ្គផលលោកនិស័យរបស់លោកវាតាន់តែរបស់ស្អាតណានៅយើងណានិស័យមកមិនដូចគ្នាខ្លះទៅនឹងបន្ទប់នឹងស្អាតអូយស្អាតចូលទៅមានរបៀបមិនថាមានភ្ញៀវឬអត់ភ្ញៀវហើយដល់តែអ្នកដែលមិនស្អាតថ្ងៃមានភ្ញៀវនោះដូចជាក្រាន់ហើយដល់អត់ភ្ញៀវវិញកុំចូលតែអញវានិស័យមនុស្សយ៉ាងណាយើងមិនអាចឲ្យអធិស្ស្រ័យឧបនិស័យនឹងដូចគ្នាដូចជាការជ្រាបដឹងរបស់ព្រះសម្មាសម្ពុទ្ធតែព្រះអង្គមាននៅអាសយានុសយញ្ញាណណាបញ្ញាដឹងនៅអធិស្ស្រ័យដឹងនៅឧបនិស័យអនុស័យរបស់សត្វលោកនឹងគឺព្រះអង្គមាននៅញាណនឹងទើបព្រះអង្គសម្ដែងធម៌ទៅញ៉ាំងសត្វនឹងឲ្យឆ្លងផុតអំពីកិលេសតណ្ហាទៅបានដូចជាភិក្ខុដែលលោកបានបរិកម្មនៅផ្កាឈូកឃើញផ្កាឈូកនឹងស្អាតហើយក្រោយមកក៏វាសពូនជ្រុះទៅហ្នឹងអញ្ចឹងទៅក៏ដល់នៅការពិចារណាចំពោះបញ្ញាខណ្ឌចំពោះសង្ខារទាំងពួងហ្នឹងមិនទៀងមានការអស់ទៅសូន្យទៅរហូតដល់លោកបាន
ដកនៅឧបាទានខណ្ឌនៅក្នុងខណ្ឌបញ្ចកនឹងក៏លោកដកចេញផុតចលាស់ទៅទៅលែងប្រកាន់មកអរិយមគ្គក៏កើតឡើងនេះហើយក៏បានមិនលើនៅឧទានវិជាថាអាត្មាអាចនឹងមានធម៌ជាគ្រឿងនៅចប់ហើយមានឆន្ទៈក្នុងចិត្តបរិបូរហើយមានអាសវៈអស់ហើយត្រត្រង់ទុកនៅរាងកាយជាចុងក្រោយកំណើតនេះជាកំណើតចុងក្រោយហើយជាអ្នកមានសិលបរិសុទ្ធមានឥន្ទ្រីយ៍តាំងមាំដោយល្អរួចផុតហើយដូចជាប្រច័ណ្ឌផុតអំពីមាត់នៃរាហូលោកបានពោលអញ្ចឹងក្រោយអំពីលោកបានបន្លឺនៅឧទានហើយក៏ទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយក៏ថ្វាយបង្គំហើយល្ងាចល្មមព្រះថេរៈក៏មកនាំសទ្ធិវិហារករបស់លោកនឹងត្រឡប់ទៅវិញដែរណែនាំព្រះអង្គថាទុកនឹងទៅចាំល្ងាចសមយោសមយោឯនេះបានសម្រេចព្រះអរហន្តបាទដំណឹងនឹងក៏កើតប្រកបដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយក៏អង្គុយពិពណ៌នាគុណរបស់ព្រះសម្មាសម្ពុទ្ធព្រះទោសពលក្នុងរោងសាលាធម្មសភាបានពោលសរសើរថាអើណអាវសោព្រះសរីបុត្រអត់ដឹងអធិស្័យរបស់សទ្ធិវិហារិតដែលមិនបានដឹងព្រោះអីព្រោះតែមិនមាននៅអាសញ្ញានៅសញ្ញាញាណតែព្រះមានព្រះភិយព្រះអង្គទ្រង់ជ្រាបទ្រង់ជ្រាបទ្រង់បានប្រទាននៅអរហត្តណាមួយអន្លើដោយបដិសម្ពិទាដល់ភិក្ខុនោះតែក្នុងមួយថ្ងៃតែប៉ុណ្ណោះណានៅជាមួយព្រះសារីបុត្រ4ខែអត់បានសម្រេចមគ្គផលហើយលោកបានពោលថាអោណោះឈ្មោះថាពុទ្ធទាំងឡាយនឹងពិតជាមានអានុភាពច្រើនមែនហ្នឹងអញ្ចឹងទៅព្រះអង្គទ្រង់ជ្រាបក៏យាងទៅយាងទៅកាន់សាលាធម្មសភាហើយក៏គង់លើអាសនៈដែលគេក្រាលទុកហើយព្រះអង្គក៏សួរថានេះភិក្ខុទាំងឡាយតាមបែងមិញនេះអ្នកទាំងឡាយអង្គុយសន្ទនាគ្នារឿងអីភិក្ខុទាំងឡាយក៏ក្រាបទូលថាបបិទ្ធព្រះមានព្រះភិក្ខុពួកខ្ញុំព្រះអង្គអង្គុយសន្ទនាគ្នាដោយរឿងដតីក៏មិនមែនតែអង្គុយសន្ទនាគ្នាដោយរឿងព្រះញាណរបស់ព្រះអង្គរឿងញាណរបស់ព្រះអង្គនឹងឯងដែលជាគ្រឿងដឹងនៅអាស្រ័យនៅអជាស្រ័យនៅអនុស័យនៃសទ្ធិវិហារក្របងព្រះធម្មសនាបតីរបស់ព្រះសារីបុត្រព្រះបរមសាស្តាព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយសេចក្តីនេះមិនជាអស្ចារ្យទេត្បិតឥឡូវនេះតថាគតជាព្រះអរហន្តនៅជាព្រះអរហន្តហើយដឹងនឹងវាមិនជាអស្ចារ្យទេសូម្បីតែក្នុងការមុនតថាគតក៏បានដឹងនៅអជាស្រ័យដូចគ្នាដែរដឹងនៅអធិស្ឋានរបស់សត្វហើយព្រះអង្គក៏ត្រង់នាំអតីតនិទានមកសម្ដែងថាក្នុងអតីតកាល
ព្រះបាទព្រហ្មទត្តសារីសម្បត្តិនៅនឹងនគរពារាណសីក្នុងកាលនោះព្រះពោធិសត្វនឹងជាអាមាត្យអាមាត្យរបស់ព្រះរាជានឹងជាអ្នកបង្រៀនអត្តនិងបង្រៀនធម៌មានជាព្រះគ្រូជារាជគ្រូជាអ្នកផ្ដល់អនុសាសន៍តព្រះរាជាក្នុងកាលនោះពួកអ្នកចិញ្ចឹមសេះណាគេនាំសេះនឹងទៅទៅងូតទឹកមានសេះខ្ចោសេះខ្ចោនឹងសេះអីគេសេះធម្មតាធម្មតាយើងហ្នឹងហ្នឹងគេហៅថាសេះខ្ចោតែអញ្ចឹងណាមិនតើខោជើងមកខ្ចោទេគឺថាសេះធម្មតាហ្នឹងថាសេះខ្ចោណាហើយនាំសេះទៅងូតទឹកក្នុងកំពង់ទឹកមួយស្ទឹងមួយហ្នឹងហើយកន្លែងទឹកស្ទឹងហ្នឹងវាក៏ជាទីងូតទឹករបស់សេះមង្គលដែរសេះសន្ធប់អីហ្នឹងគេហៅថាសេះមង្គលអញ្ចឹងទៅនាំទៅងូតទឹកប៉ុន្តែអ្នកនាំសេះទៅហ្នឹងគេឲ្យសេះខ្យក់ហ្នឹងទៅងូតទឹកមុនដល់ងូតទឹកយ៉ាងទៅដល់ងូតទឹកហើយហើយទៅអោសឡើងមកលើមកនាំសេះមង្គលហ្នឹងទៅងូតម្ដងដល់ទៅងូតទៅសេះហ្នឹងអត់ចុះអត់ចុះហ្មងបាយមិនទាញមិនក៏មិនចុះចឹងមិនចេះសេះហ្នឹងគេគិតថាចេះអីគេគិតថាគេខ្ពើមកខ្ពើមហើយគេអត់ចង់ងូតទឹកទេគេថាឃើញសេះធម្មតាធម្មតាទៅងូតចឹងណាហើយទៅងូតក្រោយគេចឹងទៅគេថាគេខ្ពើមចេះខ្ពើមអីដែរហើយចឹងទៅអត់ដឹងរឿងតែក្រាបទូលព្រះរាជារបស់អង្គហើយសេះមង្គលនឹងអត់ប្រាថ្នាចង់ងូតទឹកទេព្រះរាជាក៏ឲ្យគេទៅហៅពុទ្ធសាសនាមកប្រសូថានេបណ្ឌិតអ្នកចូលទៅមើលអាមិចបានជាសេះនឹងមិនចុះទឹកអញ្ចឹងពោធិសត្វហ្នឹងក៏ទទួលរាជជាទៅក៏ទៅកាន់ឆ្នេរស្ទឹងទៅពិនិត្យមើលទៅសេះហ្នឹងវាអត់មានឈឺអីទេពិចារណាទៅណាសេះដតីហ្នឹងអាមិចអីមិចក៏ដឹងថាមកអំពីសេះដតីហ្នឹងចុះកំពុងមុនអញ្ចឹងអាសេះមង្គលហ្នឹងគេរង្គៀសគេមិនចង់ចុះអញ្ចឹងទៅគាត់ទៅសួរអ្នកអញ្ចឹងថាអ្នកដែលចម្រើនត្រង់កំពង់នេះអ្នកទាំងឡាយឲ្យសេះណាងូតមុនតែអ្នកកង្វល់គេថាខ្ញុំឲ្យសេះខ្ចោងូតមុនអញ្ចឹងពុទ្ធសាសនាដឹងបាត់ណាតែសេះនេះរង្គៀសទើបមិនប្រាថ្នានឹងងូតទឹកកំពង់ហ្នឹងអត់ចង់ចុះទេព្រោះខ្លួនឯងហ្នឹងវាថាសត្វមានគុណសម្បត្តិច្រើនអញ្ចឹងណាព្រះរាជាសត្វតៃអញ្ចឹងទៅក៏គេថាគេមិនទៅគេមិនទៅអញ្ចឹងទៅក៏នឹកឃើញពុទ្ធសាសនានឹងនឹកឃើញថាបានប្រាប់ទៅអ្នកកងវាហ្នឹងថាណែអ្នកដែលចម្រើនមន្ទុបាយៈដែលគេចំអិនដោយសត្វពេកទឹកដោះថ្លាដោយទឹកខ្មុំនិងទឹកអំពៅការបកលបរិភោគរឿយមុនរមែងមានការធុញទ្រាន់គេ
ម្យ៉ាងហ្នឹងគេធុញធុញគេងូតនៅក្នុងស្រះមង្គលអញ្ចឹងក៏គេអ្នកឃើញថាគេមិនចូលចិត្តដែរអីតដែរអញ្ចឹងអីចឹងទៅឬក៏ថាមានគេងូតមុនអីចឹងទៅខ្លួនឯងវាមិនចង់ចង់ទេចឹងទៅព្រះអង្គក៏បានពោលថាសេះនេះងូតត្រង់កំពង់នេះវាច្រើនដងអញ្ចឹងសូមឲ្យអ្នកហ្នឹងឲ្យសេះនេះទៅងូតក្នុងកំពង់ដតីទៅតើចូលកន្លែងដតីបានប្រងូតបានពោលថាមនីសារដ្ឋីអ្នកចូលញ៉ាំងសេះនឹងឲ្យផឹកទឹកតាមកំពង់ទឹកទាំងឡាយដតីចុះតែសេះនេះឆ្អែតដោយបាយបាយាសដោយការស៊ីជ្រុលហើយរមែងមិនត្រូវការបរិភោគទៀតទេហ្នឹងពោលអញ្ចឹងទៅឲ្យគូកន្លែងផ្សេងទៅអញ្ចឹងចឹងទៅអ្នកចាំនឹងក៏បានស្ដាប់ពាក្យរបស់ពុទ្ធិស័តហើយក៏នាំសេះនឹងទៅចុះក្នុងកំពង់ដតីហើយក៏ឲ្យផឹកឲ្យងូតទៅក្នុងវេលាដែលសេះនឹងផឹកនឹងងូតហើយទៅពុទ្ធិស័តក៏ទៅកាន់សំណាក់ព្រះរាជាវិញព្រះរាជាសួរថាម៉េចហើយសេះនឹងងូតទឹកហើយនៅបានថាកណាឆ្លៃវិសេសងូតហើយហើយមិនបានជាសេះនឹងគេមិនប្រាថ្នាងូតមិនប្រាថ្នាផឹកអញ្ចឹងថាមកពីចេះចេះណាពុទ្ធិស័តនឹងប្រាអញ្ចឹងណាថាមកពីចង់ចុះក្រោយគេអីតែចង់ដូរកន្លែងហើយអាសេះក៏ចង់ដូរកន្លែងដែរណាណាចឹងទៅព្រះរាជានឹកថាអូនបណ្ឌិតនោះក៏ដឹងអធិស្ឋានសម្បីតសត្វទេរាជាក៏ដឹងដែរតែដឹងកែពិនិត្យណាដូចយើងចាំគោចាំសេះយូរទៅដឹងចិត្តសេះណាណាដឹងចឹងទៅក៏ប្រទៀនរង្វាន់ធំដល់ពុទ្ធិស័តតែចឹងក្នុងក្រោយមកព្រះជានឹងអស់បជនទៅក៏ទៅតាមយថាកម្មណាប្រពុយស័កក៏ទៅតាមយថាកម្មដែរព្រះបរមសាស្តាត្រាស់ថាមនីភិក្ខុទាំងឡាយតថាគតដឹងអធិស្ឋានរបស់ភិក្ខុនេះមិនមែនតែក្នុងឥឡូវនេះក៏ទេសម្បីក្នុងកាលមុនក៏ដូចគ្នាដែរបានព្រះអង្គត្រង់នាំទេសនាណាមធម្មទេសនាមកសម្ដែងហើយត្រង់បន្តនៅអនុសន្ធិប្រជុំជាតកថាសេះមង្គលក្នុងកាលនោះគឺជាភិក្ខុនេះឯងភិក្ខុនឹងពីមុនជាសេះណាហើយព្រះរាជាក្នុងកាលនោះគឺជាអនំចំណែកអាមាត្យដែលជាបណ្ឌិតគឺតថាគតនេះឯងសមានមោទនីនៅមករឿងទៀតណារឿងនេះក៏ពីព្រោះម្យ៉ាងដែរយិតយើងធ្លាប់លើដែរណាវិជាតក1ឈ្មោះមហិលាមុខជាតកមហិលាមហិលាហ្នឹងគឺជាឈ្មោះរបស់ដំរីដំរីហ្នឹងដំរីឈ្មោះប៉ុន្តែមុខដំរីហ្នឹងដូចញីយ៉ាងបានគេហៅថាមហិលាមុខជាតកដំរីមុខដូចញីមុខញីមិនទៅដំរីយ៉ាងនេះហ្នឹងឃើញមុខដូចញីពណ៌ក្រហមហ្នឹងអធិកថាបញ្យល់ថាដំរីហ្នឹងបើមើលពីមុខស្អាតប៉ុន្តែមើលពីក្រៅអត់ស្អាតទេហ្នឹងអញ្ចឹង
ហើយក្នុងកាលនោះព្រះអង្គគង់នៅវត្តវេលវន្នព្រះអង្គទ្រង់ប្ររពនៅវិខុទេវតតដោយក្នុងកាលនោះវិខុទេវតតហ្នឹងបានការដែលមិនទាន់ឈានសាបសូន្យណាតំបូថ្មីថ្មីហ្នឹងលោកមានឈានរហូតដល់សំដែងរិទ្ធឲ្យព្រះបាទអាចារ្យសតុនឹងជ្រះថ្លាបាទជាសតុនឹងជ្រះថ្លាទៅក៏ឲ្យគេកសាងនៅវិហារមួយនៅនឹងកយាសីសៈប្រទេសកយាសីសៈយើងគិតទៅនៅខាងជើងកន្លែងព្រះអង្គត្រាស់ដឹងជើងឆ្ងាយដែរជិះឡានផ្លែដែរណាដល់កយាសីសៈហ្នឹងឲ្យគេកសាងវិហារហើយឲ្យទេវតតហ្នឹងគង់នៅនឹងតែបានរៀបចំនៅចង្ហាន់ចង្ហាន់នឹងធ្វើអង្គរអង្គរហ្នឹងគេទុកមកស្រូវគេមិនទាន់កិនគេទុករហូតដល់តែ3ឆ្នាំទុក3ឆ្នាំទៅអង្គរល្អគេថាទុកដល់កម្រិត3ឆ្នាំគឺល្អបើយិនយងកាលណាទុកអាល្អ3ឆ្នាំហើយណាហើយយកតែកិនមកវាយ៉ាងម៉េចចឹងឲ្យគេរៀបចំចង្ហាន់សម្រាប់ទេវតតហ្នឹងក្នុងមួយថ្ងៃហ្នឹង500សម្រាប់យើងហៅថា500ថាសចឹងណាចឹងទៅលៀបសការៈហ្នឹងក៏ចម្រើនដល់ទេវតតហើយបរិវាររបស់ទេវតតហ្នឹងក៏សប្បាយនឹកឃើញថាយើងមានចង្ហាន់ឆាន់ស្រាប់មិនពិបាកដែរបិណ្ឌមិនពិបាកដែរបិណ្ឌអញ្ចឹងក្នុងកាលនោះមានសម្លាញ់ពីរនាក់ហ្នឹងគេទៅបួសមួយទៅក្នុងសំណាក់បួសហើយនៅក្នុងសំណាក់របស់ព្រះអង្គមួយទៀតបួសហើយទៅក្នុងសំណាក់របស់ទេវតាណាទេមួយហ្នឹងលោកទៅជួបគ្នាទៅក៏និយាយសម្លាញ់ឯងត្រាច់ទៅបណ្ឌបាទញើសហូររាល់តែថ្ងៃធ្វើអីអ្នកក៏មិនមកនេះមកណាមានចង្ហាន់គ្រប់គ្រាន់ភោជនសុទ្ធតែល្អល្អមានទោះដល់ប្រសាផ្សេងផ្សេងមានតាំងពីបាយាល្អណាស់នេះចឹងទៅបានថាលោកនៅអីហ្នឹងមកនេះមកប្រាប់ចឹងគួរចឹងហើយបានរៀបរាប់អំពីមហូបនឹងទៅឆ្ងាញ់ពលឹមឡើងមានបបរហើយមានសម្លអតរិភង្គៈនឹងថាសម្លឆ្ងាញ់របស់គេនឹងល្អមិនណែហើយមានរបស់គួរតំពីនឹងរាប់សិបមុខហ៎ចិត្ត20មុខហ៎ចេះខ្វះទេចឹងតែពិខុនឹងដល់សម្លាញ់ប្របួលញយញយចឹងទៅមិនឃើញអើមែនណាអញ្ចឹងទៅឈប់ទៅបិណ្ឌទៅយកទៅបិណ្ឌព្រលឹមឡើងទៅគីយាសីសាតែទៅបរិភពអីហើយចឹងទៅល្ងាចឡើងបានទៅវត្តវេលវ័នណែទៅវេលវ័នចឹងលោកទៅលោកឈប់បានលោកទៅដល់ឆានងាកឡើងបានមកវិញណែចឹងទៅឮដំណឹងដល់គេឮថាវិខុនឹងទៅកាន់គីយាសីសាប្រទេសបរិភពផាត់ដែលជាឧបដ្ឋាចំពោះទេវតាចឹងទៅ
បានគេមិត្តសម្លាញ់ផ្សេងទៀតហ្នឹងគេសួរថាបានឮថាលោកហ្នឹងទៅបរិភោគគេឧបថាដល់ទេវទត្តប៉ិតឬដល់លោកសួរវិញអ្នកណាថាសួរអ្នកណាគេថាអត់ទេអ្នកនេះឈ្មោះនេះឈ្មោះនោះគេប្រាប់ហ៎អញ្ចឹងទៅបានថាខ្ញុំទៅមែនក៏ប៉ុន្តែខ្ញុំមិនមែនបាក់បានបរិភោគផត់តែទេវទត្តឲ្យណាអ្នកដតេគេឲ្យខ្ញុំទេមិនទេវទត្តឲ្យទេចឹងទៅគ្រប់ទាំងឡាយហ្នឹងក៏បាបានពោថានៃអវសោវិខទេវទត្តជាជំរងជាបន្លាចំពោះពពុទ្ធជាអ្នកទុសលញាំងព្រះបាទអាចិតសតុនឹងឲ្យជ្រះថ្លាហើយញាំងលៀបសការៈកាលានដែលខ្លួនឯងដែលមិនប្រកបដោយធម៌ហើយលោកបួននៅក្នុងសាសនាដែលជាគ្រឿងនាំចេញចាក់ទុកមានសភាពបែបនេះបែរទៅជាបរិភោគដែលកើតឡើងដល់ទេវទត្តដែលជាផត់មិនប្រកបដោយធម៌ផត់ដែលមិនប្រកបដោយធម៌ហ្នឹងគឺបៀបគៀកោគេណាញាតិញោមយល់ណាគឺថាជាអនេសនៈណាតោរូបមកដើម្បីបានខ្លួនឯងអីចឹងទៅណាម៉ៃនោះឯសម័យនេះច្រើនដែរមើលទៅណាដែលអញ្ចឹងទៅអានថាណាពួកយើងនាំលោកនឹងទៅកាន់សំណាក់ព្រះអង្គនាំទៅជួបព្រះអង្គទៅព្រះអង្គសួរនេះពិខុអ្នកទាំងឡាយនាំពិខុមិនចង់មកពីណាមកអង្គបានក្រាបទូលថាបកណាពិខុទាំងឡាយនឹងក្រាបទូលថាភិក្ខុនេះបួសក្នុងសំណាក់ព្រះអង្គហើយបរិភោគភោជនដែលកើតក្នុងសំណាក់ទេវតាព្រះដឹងថាទេវតានឹងទ្រុសិលអញ្ចឹងវាទៅបរិភោគអាហារជាមួយនឹងអ្នកទ្រុសិលវាទៅជាការបរិភោគរួមជាមួយនឹងភិក្ខុដែលមិនខ្មាស់បាបអញ្ចឹងណាអានឹងតាមវិន័យហ្នឹងគឺតាំងរឹងអញ្ចឹងអញ្ចឹងទៅព្រះអង្គក៏ត្រាស់ថានៃភិក្ខុអ្នកបានលើកថាអ្នកបរិភោគភោជនដែលកើតឡើងដល់ទេវតាដែលមិនប្រកបដោយធម៌ពិតមែនឬណាព្រះអង្គសួរអញ្ចឹងអានពិខុនឹងក្រាបទូលថាបកណាព្រះអង្គទេវតាបានឲ្យផត់នឹងដល់ខ្ញុំព្រះអង្គទេតែពិខុដតេជាអ្នកឲ្យទៅខ្ញុំព្រះអង្គនឹងទៅបរិភោគផត់នឹងចឹងបានព្រះអង្គចាស់ថានៃពិខុអ្នកកុំនិយាយបដោះបដាយចឹងទេវតតជាបុគ្គលមិនមានអាចារ្យជាអ្នកទ្រុសិលបួសក្នុងសាសនានេះហើយអ្នកឯងទៅគប់រោគបរិភោគនៅផត់ដែលទេវតតបានមកមិនប្រកបដោយធម៌ហើយបានព្រះអង្គត្រាស់ថាអ្នកឯងជានិច្ចកាលមានប្រកដីគប់រោគបុគ្គលដែលគ្រាន់តែឃើញគ្រាន់តែឃើញក៏សែកគប់គេបានដែរបានត្រង់នាំអតីតនិទានមកជាស្រ័យរបស់ភិក្ខុនឹងដែរគ្រាន់តែឃើញគ្រាន់តែឮនឹងក៏តាមគេដែរចឹងទៅបានព្រះអង្គត្រាស់ថាក្នុងអតីតកាលនឹងព្រះបាទព្រហ្មទត្តសារិសម្បត្តិនៅក្នុងក្រុងព្រានសីពពុរិស័តនឹងបានកើតជាអាមាត្យរបស់ព្រះបាទព្រហ្មទត្តនឹងឯងក្នុងការនោះមានដំរីមង្គលរបស់ព្រះបាទព្រហ្មទត្តនឹងឈ្មោះមហិលាមុខៈដំរីមិញហ្នឹងជ
ាដំរីមានសិលល្អបរិបោដោយអាចារ្យមេរិយាតមិនចេះបៀតបៀនណាទេអត់មានបៀតបៀនគេទេថ្ងៃមួយមានចៅមកក្រុងចៅហ្នឹងគេទៅមុននឹងចូលទៅលួចហ្នឹងគេទៅពួនកន្លែងរោងដំរីហ្នឹងឯងទៅក្នុងកដាយកតែគេអង្គុយពិភាក្សាគ្នាពីរឿងការចូលលួចនឹងថាយើងទៅជីករូបចេះហើយទៅកាត់អញ្ចឹងកាត់អញ្ចេះប្រាប់គ្នាអញ្ចឹងណាយើងត្រូវធ្វើរូបនឹងឲ្យកាប់ឆ្កានឹងឲ្យស្អាតឲ្យស្រឡះណាប្រសិជ្ជៈនៅគុំឈើណាដូចជានឹងផ្លូវអញ្ចឹងណាហើយយើងចូលទៅលួចក្នុងទីដែលគួរលួចការទៅលួចបានហើយត្រូវបរាក៏បានត្រូវសម្លាប់ក៏បានអ្នកណាតអត់ដៃសម្លាប់តាការបើធ្វើយ៉ាងនេះឈ្មោះថាអ្នកនឹងអាចក្រោកឡើងប្រឆាំងនឹងយើងអ្នកណាដតីដែលអាចប្រឆាំងនឹងយើងនឹងអត់មានទេឯណតកັບសម្លាប់ចោលចាំទៅចោលនឹងគេបង្រៀនគ្នាគេនោះទេណាបង្រៀនគ្នាគេទេក៏ឯណែហើយចាំទៅចោលនឹងវាមានសិលណាងាយជាងងានទៅជាមនុស្សរឹងត្អឹងគ្រោកគ្រិតចេះរឹងរូសប្រឹក្សាគ្នាអញ្ចឹងរឿយរឿយតែប្រមាណថ្ងៃទៀតចោលនឹងគេមកជជែកគ្នារាល់ទៅយប់ដល់អញ្ចឹងទៅតម្រៃស្ដាប់បានដល់ស្ដាប់បានវានឹកឃើញថាចោលនឹងផែមកបង្រៀនអានហើយមកតែយត់យងដែរនឹកឃើញចង់បង្រៀនចាស់ឲ្យខូចដែរតែពុកម្ដាយខ្លះមិនដែរគិតថាបង្រៀនកូនឲ្យខូចទេក៏ប៉ុន្តែឆ្លោះគ្នារាល់ថ្ងៃមិនអញ្ចឹងណាអីសំអាសំដីសំដុតកម្រាមកំហែងប្រពន្ធឬក៏ម្ដាយនឹងសំដុតឲ្យប្ដីអញ្ចឹងណាអញ្ចឹងទៅដូចជាបង្រៀនកូនអញ្ចឹងអញ្ចឹងគិតថាអញ្ចឹងពីថ្ងៃហ្នឹងទៅអញបាច់ធ្វើអីសัตว์ slot boat អីទេទៅជាសត្វចេះរឹងរូសគ្រោកគ្រៀតទៅជាសត្វកាចមកទៅដែលគេបរៀនអញ្ចឹងហើយតែឯងឡើងពលឹមឡើងមកដំរីជលមកទាញទៅនោះចាប់បោកភូសងាប់ទៅចូលមួយទៀតភូសមួយទៀតដាក់ចូលងាប់ទៅគេលែងហ៊ានចូលបានពួករាជបរិស្ថានទៅក្រាបទូលព្រះរាជាថាព្រះអង្គឲ្យដំរីនឹងឈួតហើយហេឡាមុខៈនឹងឈួតហើយសម្លាប់មនុស្សឲ្យតែឃើញសម្លាប់គេសម្លាប់ឯងបានទៅហៅពពុយសាផងមកទៅដំរីនឹងអញ្ចឹងទៅបានពពុយសានឹងចូលទៅណាចូលទៅទៅមើលទៅវិសាប់នឹងវាអត់មានឈឺអីទេសួរមកដំរីទៅថាអត់មានអីដែរហើយសួរថាយប់ឡើងមានណាមកចែកនឹងអត់បានថាយប់នឹងឆានតលឺហើយមានសម្លេងមនុស្សមកល្អូដូចចោលអញ្ចឹងមកនិយាយគ្នាអញ្ចឹងណាចោលហ្នឹងតែចោលមកនិយាយទៅហ្នឹងយប់ឡើងអញ្ចឹងទៅបានពុទ្ធសាសនាឃើញអស់រឿងហ្នឹងគឺអញ្ចឹងទេគឺមកអំពីដំរីហ្នឹងស្ដាប់ចោលនិយាយគ្នាអញ្ចឹងអីទេបានទទួលព្រះរាជាថារឿងហ្នឹងមកអំពីដំរីហ្នឹង
ស្ដាប់ចោលហើយវាទៅជាចង់ខ្លាចជាចោលដែរដំរីអញ្ចឹងទៅបានឥឡូវធ្វើម៉េចធ្វើម៉េចតាមអញ្ចឹងមាននិមន្តពួកសមណព្រាហ្មណ៍ហើយជាអ្នកមានសិលឲ្យមកអង្គុយក្នុងរោងដំរីនឹងម្ដងទៅមានទៅក្បែរខ្លាចចាប់ដែរតែអង្គុយក្បែររោងដំរីនឹងទៅសមណព្រាហ្មណ៍នឹងនិមន្តទៅអង្គុយទៅនិយាយគ្នាអំពីសីលកថាអំពីសិលអំពីសិលអំពីអីចឹងទៅវាចាកបាណានិបាតអីកុំសម្លាប់សត្វអីចឹងទៅមិនមានទិដ្ឋិរឹងត្អឹងជាអ្នកមានសិលមានអាចារ្យត្រូវជាអ្នកប្រកបដោយខន្តីមេត្តាករណាចែកគ្នារឿយរឿយចឹងទៅដំរីដល់លបានស្ដាប់ចឹងទៅគាត់ថាអូសាមណព្រាហ្មណ៍ទាំងអស់នេះប្រហែលជាបង្រៀនអញទៀតហើយបង្រៀនឲ្យអញហ្នឹងជាអ្នកមានសិលអញ្ចឹងចាប់ពីពេលនេះទៅអញគួរជាអ្នកមានសិលតាំងនៅក្នុងសិលដូចមុនវិញចុះអញ្ចឹងទៅក៏ទៅជាសិស្សទៅជាដំរីនឹងស្លូទៅស្លូអ្នកមានសិលរាជាសួរមកឲ្យដំរីហ្នឹងថាអីទេព្រះអង្គដំរីនឹងមានសិលវិញហើយហ្នឹងរាជាថាថាដំរីកាចមានសភាពបែបនេះព្រោះអាស្រ័យបណ្ឌិតទាំងឡាយទើបតាំងនៅក្នុងធម៌ណាព្រោះមានបណ្ឌិតទើបដំរីហ្នឹងទៅជាមានធម៌វិញអញ្ចឹងបានពោលថាដំរីដ៏ឧត្តមឈ្មោះមហិលាមកខបានស្ដាប់ពាក្យរបស់ចៅទាំងឡាយមុនហើយក៏ប្រព្រឹត្តតាមចៅនឹងបោកសម្លាប់នៅមកដំរីហើយលោកបានស្ដាប់នៅពួកលោកអ្នកមានខ្លួនសង្រួមល្អហើយក៏បានតាំងនៅក្នុងគុណធម៌វិញព្រះជានឹងពោលអញ្ចឹងអញ្ចឹងទៅក្រោយអំពីបានពោលអញ្ចឹងទៅព្រះជាក៏បានមានព្រះតម្រេះត្រេះថាត្រេះរីថាអាមាត្យនឹងអាចដឹងអធិស្ឋៃសម្បីទេសាទេរឆានអញ្ចឹងទៅក៏ប្រតិជាទាននៅយុទ្ធដ៏ធំចំពោះពោធិសត្វព្រះជាបានគង់នៅក្នុងបជននឹងអស់ទៅដោយជាអ្នកតាំងនៅក្នុងធរអស់បជនទៅក៏ទៅតាមយថាកម្មហើយពោធិសត្វនៃយើងនឹងក៏ទៅតាមយថាកម្មដូចគ្នាព្រះបរមសាស្តាព្រះសម្មាសម្ពុទ្ធអង្គត្រាស់ថាមនីភិក្ខុសម្បីក្នុងការមុនភិក្ខុដែលទៅឆាន់កន្លែងគេណាសម្បីក្នុងការមុនអ្នកក៏គប់រកបកលដែលគ្រាន់តែឃើញដូចគ្នាបានតែឃើញគ្រាន់តែឮនឹងក៏ទៅណាបានស្ដាប់របស់ពាក្យចោលក៏មានចិត្តដូចជាចោលណាលោកបានស្ដាប់ពាក្យរបស់សមណព្រាហ្មណ៍ដែលជាអ្នកតាំងនៅក្នុងធម៌ទើបគប់រកបកលដែលតាំងនៅក្នុងធម៌ណាអានឹងនិយាយពីការសែបគប់តែគប់ទៅមួយចោលក៏ទៅជាចោលណាគប់ចំពោះសែបគប់ចំពោះសប្បុរសក៏ទៅជាអ្នកមានធម៌ចឹងទៅបានព្រះសាស្តាការត្រង់នាំធម្មទេសនាមកសម្ដែងហើយក៏ត្រង់បន្តអនុសន្ធិណាប្រជុំជាដកថាដំរីមហិលាមកខៈក្នុងកាលនោះគឺបានមកជាភិក្ខុនេះឯងគាត់ដែលសែបគប់ខុសក្នុងកាលឥឡូវនេះហើយបរិជាក្នុងកាលនោះគឺជាព្រះអនំចំណែកអាមាត្យដែលជាបណ្ឌិតក្នុងកាលនោះគឺតថាគតអរហន្តសម្មាសម្ពុទ្ធនេះឯងសូមអនុមោទនា
ណាចូលបែបប៉ុណ្ណឹងបានថ្ងៃហ្នឹងដល់ល្មមណាទុក្ខបត្តាចណេទុក្ខាពយាបត្តាចេញិសេយសោកបត្តាចណេសោកាហោនទសាពេបេបានេណោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមអោយសាន្តថាសេចក្តីទៅដែលដល់ហើយនៅភ័យសូមអោយជាសាន្តបាត់ភ័យទៅដែលដល់ហើយសូមអោយជាសាន្តបានសេចក្តីសោតទៅអងសូមអនុមោទនា